សូមជម្រាបសួរសូមស្វាគមន៍បងប្អូនទាំងអស់គ្នាស្វាគមន៍ដល់បងប្អូនរួមជំនឿជាទីមេត្រីនៅល្ងាចនេះដែរយើងនៅតែបន្តរៀនជាមួយគ្នានៅក្នុងមេរៀនដ៏សាមញ្ញដែលមាននៅក្នុងព្រះគម្ពីរហើយសង្ឃឹមថាអស់លោកអ្នកបងប្អូនបានរីករាយជាមួយនឹងវីដេអូមេរៀនជាច្រើនដែលយើងទាំងអស់គ្នាបានមានហើយដែលខ្ញុំបានធ្វើឡើងសម្រាប់ជាការលើកទឹកចិត្តសម្រាប់ជាការប្រកាសដំណឹងល្អដល់អស់លោកអ្នកបងប្អូនដែលមិនទាន់បានជឿហើយនៅក្នុងវីដេអូនេះយើងនឹងបានរៀនជាមួយគ្នាជាមួយនឹងបងប្រុស Michael Bolton ដែលគាត់ជាអ្នកបម្រើព្រះនៅសហរដ្ឋអាមេរិកហើយយើងនឹងបានរៀនជាមួយគ្នាពីមេរៀនដែលគាត់បានលើកយកមកគោលបំណងជាការលើកទឹកចិត្តហើយជាការប្រកាសដំណឹងល្អដល់អស់លោកអ្នកបងប្អូនដែលមានបំណងចង់សិក្សាអំពីសេចក្តីជំនឿរបស់គ្រីស្ទានសង្ឃឹមថាអស់លោកអ្នកបងប្អូននឹងបានរីករាយហើយបានស្ដាប់ទាំងបានយល់ពីដំណឹងល្អពីព្រះយេស៊ូវគ្រីស្ទដែលជាព្រះអង្គសង្គ្រោះសម្រាប់ប្រលឹងវិញ្ញាណដល់មនុស្សទូទាំងពិភពលោកសូមអរគុណហើយសូមរីករាយជាមួយនឹងមេរៀនដូចតទៅ Then sings my soul, my Savior God, to thee. How great thou art. Hello, this is Mike Bolton. I am privileged to be able to come to you with my brother Wani to speak to you about Christianity versus Islam. This is a comparative study. I do not mean to speak ill of Muslim people. សូមជម្រាបសួរខ្ញុំឈ្មោះ Michael Bolton ហើយខ្ញុំមកទីនេះជាមួយនឹងបងប្អូនបាននេះដើម្បីចែករំលែកដល់លោកអ្នកបងប្អូនពីសេចក្តីជំនឿដែលមានមេរៀនមានចំណងជើងថាសេចក្តីជំនឿគ្រីស្ទានហើយនិងមូស្លីមខ្ញុំមិនមានបំណងនៅក្នុងការបន្តបង្អាតសេចក្តីជំនឿរបស់បងប្អូនមូស្លីមនោះឡើយ It is my intention to bring a comparative study to highlight the differences. វាគឺជាគោលបំណងរបស់ខ្ញុំនៅក្នុងការប្រៀបប្រដូចពីសេចក្តីជំនឿអំពីមេរៀននេះដើម្បីឲ្យលោកអ្នកបងប្អូនបានឃើញពីភាពខុសគ្នានៃសេចក្តីជំនឿ Let us begin. សូមឲ្យយើងបានចាប់ផ្ដើម Is Allah the God of Christianity or Jehovah the God of Islam? តើព្រះអាឡោះគឺជាព្រះរបស់សេចក្តីជំនឿគ្រីស្ទានឬថាតើព្រះយេហូវ៉ាគឺជាព្រះនៃសេចក្តីជំនឿរបស់មូស្លីមមែនដែរឬទេ The Muslim world would have us believe that they follow the same God we do, but they simply call him by another name. នៅក្នុងពិភពសេចក្តីជំនឿរបស់បងប្អូនមូស្លីមគេនឹងព្យាយាមពន្យល់យើងឲ្យយើងជឿថាគេក៏មានថ្វាយបង្គំព្រះតែមួយជាមួយនឹងយើងដូចគ្នាដែរប៉ុន្តែគ្រាន់តែគេហៅឈ្មោះមួយផ្សេងទៀតតែប៉ុណ្ណោះ Their view is that God's blessings promised through Abraham come through Ishmael and not through Isaac. ហើយសេចក្តីជំនឿដែលគេជឿនោះឯងគឺថាព្រះជាអង្គម្ចាស់ទ្រង់សន្យាពីព្រះពរដែលព្រះអង្គបានសន្យាជាមួយនឹងលោកអាប់រ៉ាហាំនោះគឺតាមរយៈលោកអ៊ីស្ម៉ាអែលមិនមែនតាមអ៊ីសាក់នោះឡើយ There are several reasons why we can affirm that we do not serve the same God as Islam. ហើយមានហេតុផលជាច្រើនដែលយើងអាចបញ្ជាក់បានថាយើងទាំងអស់គ្នាមិនមែនបម្រើព្រះតែមួយជាមួយនឹងសេចក្តីជំនឿមូស្លីមនោះទេ The most obvious one is they see all Christians as atheists. ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះឯងគឺពួកគាត់មើលមកកាន់គ្រីស្ទានថាគ្រប់គ្រីស្ទានទាំងអស់គឺសុទ្ធតែជាមនុស្សដែលគ្មានព្រះ Their philosophy of jihad, a holy war, is directed against those who believe in the God of heaven. ហើយសេចក្តីជំនឿរបស់គេនៅគោលការណ៍របស់គេខាងផ្នែកជីហាតដែលមានន័យថាសង្គ្រាមបរិសុទ្ធនោះឯងដែលគេប្រឆាំងជាមួយនឹងអស់អ្នកណាដែលមានសេចក្តីជំនឿទៅលើព្រះនៃនគរស្ថានសួគ៌ This in and of itself shows that the one in whom we believe is not the one in whom they believe. ហើយចំណុចនេះឯងបានបង្ហាញឲ្យដឹងច្បាស់ថាព្រះជាអង្គម្ចាស់ដែលយើងទាំងអស់គ្នាមានសេចក្តីជំនឿលើព្រះអង្គនោះហើយនឹងព្រះដែលគេមានសេចក្តីជំនឿនោះគឺមិនដូចគ្នានោះឡើយ We are atheists to them, and an atheist is one who does not believe in God. យើងទាំងអស់គ្នាគឺជាមនុស្សដែលគ្មានព្រះមានន័យថា
ពួកគេគិតថាយើងទាំងអស់គ្នាគឺជាមនុស្សដែលមិនមាននៅក្នុងព្រះតតែសោះ There's a second reason why Christians and Muslims do not serve the same God. ហើយហេតុផលមួយផ្សេងទៀតនោះឯងដែលបង្ហាញថាគ្រីស្ទានហើយនិងមូស្លីមគឺមិនបានបម្រើព្រះតែមួយជាមួយគ្នានឹងនោះឡើយ The God whom I serve is described in John chapter 3 verse 16. ព្រះជាអង្គម្ចាស់ដែលខ្ញុំបម្រើនោះឯងបានរៀបរាប់នៅក្នុងគម្ពីរយ៉ូហានចំពុក3ខ16 For God so loved the world that he gave his only begotten Son, that whoever believes in him should not perish but have everlasting life. ត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់បានប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញ Allah did not send a son to die for me. ព្រះអាឡោះមិនបានបញ្ជូនព្រះរាជបុត្រាទ្រង់ដើម្បីឲ្យមកសគត់សម្រាប់ខ្ញុំនោះឡើយ Allah did not make provision for my salvation through that son. ហើយព្រះអាឡោះក៏មិនបានបង្ហាញពីគម្រោងដែលអាចសង្គ្រោះអំពើបាបរបស់ខ្ញុំតាមរយៈបុត្រនោះដែរ Allah does not promise everlasting life through that son. អាឡោះក៏មិនបានសន្យាថានឹងបានជីវិតអស់កលជានិច្ចតាមរយៈព្រះរាជបុត្រានោះដែរ A third way to know that Allah is not Jehovah is to contrast the primary prophet of Allah with the primary prophet of Jehovah. ហើយចំណុចទី3ដែលបង្ហាញថាព្រះអាឡោះមិនមែនជាព្រះយេហូវ៉ានោះឯងគឺពីភាពខុសគ្នារវាងហោរ៉ាដ៏សំខាន់បំផុតនោះឯងហើយនឹងរបស់ផងព្រះយេហូវ៉ាជាមួយនឹងហោរ៉ាដ៏សំខាន់បំផុតរបស់ព្រះអាឡោះ If we study the life of Muhammad, Allah's prophet, we see a marked difference between Allah and Jehovah. ហើយប្រសិនបើយើងរៀនអំពីជីវប្រវត្តិរបស់មូហាម៉ាត់ដែលជាហោរ៉ារបស់ព្រះអាឡោះនោះឯងយើងនឹងឃើញពីភាពខុសគ្នារវាងហោរ៉ារបស់ផងព្រះយេហូវ៉ា The founder of Islam is renowned for his army of thousands fighting against the enemy. ហើយការចាប់ផ្ដើមរបស់សាសនាមូស្លីមនឹងឯងគឺជាការចាប់ផ្ដើមដែលពួកគេបានធ្វើការប្រយុទ្ធប្រឆាំងជាមួយនឹងសត្រូវរាប់ពាន់លាននាក់ He also had 11 wives and several children. ហើយគាត់ក៏មានប្រពន្ធ11នាក់ព្រមទាំងកូនជាច្រើនផងដែរ Contrast this with Jehovah's prophet, Jesus. ហើយអ្វីដែលខុសគ្នារវាងហោរ៉ារបស់ផងព្រះយេហូវ៉ាគឺព្រះយេស៊ូវគ្រីស្ទ Isaiah chapter 2 verse 4 tells us, អេសាយចំពុក2ខ4បានចែងថា He shall judge between the nations and rebuke many people. They shall beat their swords into plowshares and their spears into pruning hooks. Nation shall not lift up sword against nation, neither shall they learn war anymore. ទ្រង់នឹងវិនិច្ឆ័យរវាងអស់ទាំងនគរហើយនឹងសម្រេចរឿងដ៏សះជាច្រើននោះគេនឹងយកដាវរបស់ខ្លួនដំធ្វើជាផាលនង្គ័លហើយលំពេងគេធ្វើជាដង្កែវិញនគរមួយនឹងមិនលើកដាវតនឹងនគរមួយទៀតឡើយក៏មិនហាត់រៀនធ្វើសឹកសង្គ្រាមទៀតដែរ Contrast this with Jehovah's prophet. ហើយនេះគឺជាភាពខុសគ្នារវាងហោរ៉ារបស់ព្រះយេហូវ៉ា who honored the sanctity of marriage between one man and one woman for one lifetime. គឺហោរ៉ារបស់ផងព្រះយេហូវ៉ាឲ្យតម្លៃទៅដល់ការរៀបអាពាហ៍ពិពាហ៍មានន័យថាភាពស្មោះត្រង់រវាងប្រពន្ធមួយហើយនិងប្តីមួយរហូតពេញមួយជីវិតរបស់ពួកគេ In Matthew 19 verse 4 through 6, នៅក្នុងម៉ាថាយចំពុក19ខ4ដល់ខទី6 Jesus says, Have you not read that he who made them at the beginning made them male and female? For this reason a man shall leave his father and mother and be joined to his wife, and the two shall become one flesh. So they are no longer two. Therefore what God has joined together, let not man separate. ទ្រង់
មានព្រះបន្ទូលតបថាតើអ្នករាល់គ្នាមិនបានមើលរឿងពីព្រះដែលទ្រង់បង្កើតមនុស្សកាលពីដើមថាទ្រង់បានបង្កើតឲ្យមានទាំងប្រុសទាំងស្រីទេឬអីរួចក៏មានព្រះបន្ទូលថាដោយហេតុនោះបានជាមនុស្សប្រុសនឹងលាចេញពីឪពុកម្ដាយទៅនៅជាប់នឹងប្រពន្ធហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសាច់តែមួយសិនយ៉ាងនោះគេមិនមែនជាពីរទៀតគឺជាសាច់តែមួយទេដូច្នេះកុំឲ្យអ្នកណាពង្រត់មនុស្សដែលព្រះទ្រង់បានសំគុំគ្នាឡើយ The final way of knowing that Allah is not God is to look at the devoted followers of Muhammad and the devoted followers of Jesus. ហើយចំណុចមួយទៀតដែលយើងអាចមើលឃើញថាព្រះអល់ឡោះមិនមែនជាព្រះនោះឯងគឺយើងអាចនឹងបង្ហាញពីអ្នកដើរតាមរបស់មូហាម៉ាត់ហើយនឹងអ្នកដែលស្មោះស្ម័គ្រជាមួយនឹងហោរារបស់ផងព្រះជាអង្គម្ចាស់ One believes in jihad, the holy war. គឺម្នាក់ដែលជឿទៅលើសេចក្តីជំនឿរបស់ជីហាតគឺជាសង្គ្រាមដ៏បរិសុទ្ធ The other believes in peacefully touching the hearts of every man with knowledge. ហើយមកខាងទៀតនោះឯងគឺជឿថាការដែលប៉ះទៅដល់ចិត្តមនុស្សដទៃជាច្រើនដោយសេចក្តីជំនឿនិងដោយចំណេះដឹង The knowledge of a loving God. គឺជាចំណេះដឹងនៃព្រះដ៏ពោពេញដោយសេចក្តីស្រឡាញ់ The one is out to destroy the unbelievers. គឺមកខាងចេញទៅបំផ្លាញទៅដល់អស់អ្នកដែលមិនជឿ The other is out to save them. ហើយមកខាងទៀតនោះឯងគឺចេញទៅដើម្បីនឹងសង្គ្រោះពួកគេ The one believes in retaliation or revenge. មកខាងទៀតនោះឯងគឺជឿទៅលើការសងសឹកការកាប់សម្លាប់គ្នាទៅវិញទៅមក The other believes in turning the other cheek. ហើយមកខាងទៀតនោះឯងគឺជឿថាជាការដែលបែរថ្ពាល់មកខាងទៀតទៅឲ្យគេ Do not be deceived. កុំឲ្យត្រូវបោកបញ្ឆោតឡើយ Allah is not Jehovah. ព្រះអល់ឡោះមិនមែនជាព្រះយេហូវ៉ានោះឡើយ To believe in one is not to believe in another. ការដែលយើងទទួលជឿទៅលើព្រះមួយគឺមិនមែនជាការដែលយើងទទួលជឿលើមកខាងទៀតនោះឡើយ There is an eternal difference. គឺពិតជាមានភាពខុសគ្នាដាច់ដោយឡែក Secondly, we see that there is a conflict between the Quran and the Bible. ហើយចំណុចមួយផ្សេងទៀតនោះឯងគឺយើងឃើញពីភាពខុសគ្នារវាងគម្ពីរកូរ៉ានហើយនិងគម្ពីរដ៏បរិសុទ្ធ An honest and objective reading of both reveals a significant clash. ហើយការដែលយើងអានដោយយកចិត្តទុកដាក់ដោយភាពស្មោះត្រង់នោះឯងយើងនឹងបានឃើញពីភាពខុសគ្នាយ៉ាងច្បាស់លាស់ A clash between the two terms of how to understand God. គឺជាចំណុចទាំងពីរដែលធ្វើឲ្យខុសគ្នាដើម្បីងាយស្រួលឲ្យយើងអាចនឹងស្វែងយល់ពីព្រះជាអង្គម្ចាស់កាន់តែច្បាស់ថែមទៀត The holy books also depict differences in the behavior of their deity. ហើយព្រះគម្ពីរដ៏បរិសុទ្ធនឹងឯងក៏បង្ហាញពីភាពខុសគ្នានៃភាពដ៏ខ្ពស់បំផុតភាពដ៏ឧត្តមឧត្តមរបស់ផងព្រះជាអង្គម្ចាស់ផងដែរ Allah says things that the God of the Bible did not say and would not do. ហើយព្រះអាឡាស់នឹងមានព្រះបន្ទូលពីចំណុចជាច្រើនដែលព្រះនៅក្នុងព្រះគម្ពីរនឹងមិននិយាយហើយក៏មិនធ្វើបែបយ៉ាងដូច្នោះដែរ The Quran's representation of sovereignty of God contradicts the character of God. គឺគម្ពីរកូរ៉ាននោះឯងជាការកត់ត្រាដែលតោះជាមួយនឹងភាពបរិសុទ្ធរបស់ផងព្រះជាអង្គម្ចាស់ It does this by attributing actions to him that are unlike deity. គឺជាការដែលបង្ហាញឲ្យបានឃើញច្បាស់ថាព្រះអង្គមិនមានភាពឧត្តមឧត្តមតទៅសោះឯងនៅក្នុងគម្ពីរកូរ៉ាន For example, the Quran repeatedly represents God. ហើយឧទាហរណ៍ទី2នោះឯងគឺគម្ពីរកូរ៉ាននោះឯងគឺត្រូវបានប្រើម្ដងហើយម្ដងទៀតនៅក្នុងការជំនួសឲ្យប្រវត្តិមានរបស់ព្រះ At the creation of Adam,
The Quran says that the angels were made to bow down and worship him. ហើយនៅក្នុងគម្ពីរកូរ៉ាននោះឯងបានបង្ហាញថាការដែលរំងឡាយនោះឯងពួកទេវតាបានបង្កើតឲ្យអាដាមដើម្បីឲ្យគេបានថ្វាយបង្គំ In the Quran, all the angels do so except Iblis or Satan. ហើយនៅក្នុងគម្ពីរកូរ៉ាននោះឯងគ្រប់ទាំងទេវតាទាំងអស់គឺថ្វាយបង្គំលើកលែងតែអ៊ីបលីសដែលជាសាតាំងតែប៉ុណ្ណោះ Who refused to do so on the grounds that Adam was a mortal, or just a man. ដែលគេបដិសេធនៅក្នុងការថ្វាយបង្គំអាដាមដែលគេបដិសេធថាអាដាមមិនមែនជីវិតអស់កលនោះឡើយគឺគ្រាន់តែជាមនុស្សតែប៉ុណ្ណោះ We read in the Surah, chapter 15, verse 26 through 35. ហើយដូចដែលយើងនឹងបានឃើញជាមួយគ្នានៅក្នុងបទគម្ពីរកូរ៉ានគឺនៅក្នុងគម្ពីរអល់ហ៊ីចចំពុកទី15ពីអាយ៉ាត់ទី26ដល់អាយ៉ាត់ទី35 Verily we created man of potter's clay, of black mud altered, and the jinn we did create aforetime of essential fire. And remember, when thy Lord said unto the angels, Lo, I'm created immortal out of potter's clay, black mud altered, so that when I've made him and have breathed into him of my spirit, do you fall down, prostrating yourselves unto him. So the angels fell prostrate, all of them together, save Iblis. He refused to be among the prostrate. He said, O Iblis, what ailed thee that thou art not among the prostrate? He said, Why should I prostrate myself unto a mortal whom thou hast created out of potter's clay of black mud altered? He said, Then go thou forth from hence, for verily thou art outcast, and lo, the curse shall be upon thee until the day of judgment. ហើយជាការពិតណាស់យើងបានបង្កើតមនុស្សលោកអំពីដីស្អិតស្ងួតចេញពីដីភក់ខ្មៅដែលត្រូវគេសូនជារូបរាងហើយជីនអ៊ីបលីសយើងបានបង្កើតវាមុនអាដាមអំពីភ្លើងដែលក្តៅបំផុតហើយចូលចងចាំនៅពេលដែលម្ចាស់របស់អ្នកបានមានបន្ទូលទៅកាន់បណ្ដាម៉ាឡាអ៊ីកាត់ថាពិតប្រកបណាស់យើងជាអ្នកបង្កើតមនុស្សលោកអំពីដីស្អិតស្ងួតចេញពីភក់ដីខ្មៅដែលត្រូវគេសូនជារូបរាងហើយពេលដែលយើងបានធ្វើឲ្យគេអាដាមមានរូបរាងពេញលេញនឹងបានផ្លុំវិញ្ញាណរបស់យើងបញ្ចូលទៅក្នុងខ្លួនរបស់គេហើយនោះចូលពួកអ្នកម៉ាឡាអ៊ីកាត់ក្រាបគោរពចំពោះគេចោះពេលនោះបណ្ដាម៉ាឡាអ៊ីកាត់ក៏សូជូតក៏បានសូជូតទាំងអស់គ្នាលើកលែងតែអ៊ីបលីសប៉ុណ្ណោះដែលបានបដិសេធក្នុងការចូលរួមជាមួយបណ្ដាអ្នកដែលសូជូតទ្រង់បានមានបន្ទូលថាអោអ៊ីបលីសហេតុអ្វីបានជាឯងមិនព្រមចូលរួមជាមួយបណ្ដាអ្នកដែលសូជូតវាបានឆ្លើយថាខ្ញុំមិនសូជូតទៅចំពោះមនុស្សដែលទ្រង់បានបង្កើតគេអំពីដីឥដ្ឋស្ងួតចេញពីដីភក់ខ្មៅដែលត្រូវគេសូនជារូបរាងនោះទេទ្រង់មានបន្ទូលថាចូលឯងចែកចេញពីវាឋានសួគ៌ចុះពិតប្រកបណាស់ឯងត្រូវគេដាក់បណ្ដាសាហើយពិតប្រកបណាស់ឯងត្រូវបណ្ដាសារហូតដល់ថ្ងៃជំនុំជម្រះបរលោក This characterization of deity is completely unacceptable. ហើយលក្ខណៈនៃភាពដ៏ឧត្តមឧត្តមមួយនេះឯងគឺมันអាចទទួលយកបាននោះឡើយ This one incident alone illustrates that Allah is not the God of the Bible. ហើយចំណុចមួយនេះឯងតែមួយនេះឯងអាចបង្ហាញយ៉ាងច្បាស់ថាព្រះអល់ឡោះមិនមែនជាព្រះនៃព្រះគម្ពីរនោះឡើយ Numerous Bible verses convey the complete impropriety ហើយមានខុសគម្ពីរជាច្រើនដែលបានកត់ត្រានៅក្នុងព្រះគម្ពីរនឹងឲ្យបានបង្ហាញពីភាពមិនប្រក្រតីមិនភាពមិនចុះសម្រុងជាមួយនឹងគ្នា even blasphemy that the worship of humans constitutes. ហើយសូម្បីតែពាក្យដែលប្រមាថដែលត្រូវបានបង្ហាញពីមនុស្សនោះឯងគឺត្រូវបានបញ្ចូលជាមួយនឹងគ្នានោះឯង Humans are forbidden from worshiping other humans.
គឺមនុស្សមិនត្រូវបានអនុញ្ញាតឲ្យថ្វាយបង្គំមនុស្សដូចគ្នានោះឡើយ We see this in two cases in Acts. ហើយយើងឃើញពីចំណុចនេះពីរដងដែលមាននៅក្នុងគម្ពីរកិច្ចការ Acts 10, verse 25 through 26. នៅក្នុងគម្ពីរកិច្ចការចំពុក10ខ25ដល់26 As Peter was coming in, Cornelius met him and fell down at his feet and worshipped him. But Peter lifted him up, saying, "Stand up, I myself am also a man." កាលពេត្រុសកំពុងតែចូលទៅកូណេលៀសក៏មករាក់ទាក់ទទួលដោយក្រាបថ្វាយបង្គំនៅទៀបជើងគាត់តែពេត្រុសលើកលោកឡើងដោយពាក្យថាសូមក្រោកឡើងខ្លួនខ្ញុំជាមនុស្សដូចគ្នាដែរ In Acts 14, verse 14 through 18, we read, នៅក្នុងគម្ពីរកិច្ចការចំពុកទី14ដល់ខទី18បានចែងថា But when the apostles Barnabas and Paul heard this, they tore their clothes and ran in among the multitude, crying out and saying, "Men, why are you doing these things? We are also men with the same nature as you, and preach that you should turn from these useless things to the living God who made the heaven, the earth, the sea, and all things that are in them, who in bygone generations allowed all nations to work in their own ways. Nevertheless, he did not leave himself without a witness, in that he did good, gave us rain from heaven and fruitful seasons, filling our hearts with food and gladness." And with these sayings, they could scarcely restrain the multitude from sacrificing to them. កាលបាណាបាសនិងប៉ូលជាសាវកបានដឹងនោះក៏ហែកឲ្យខ្លួនរត់ចូលទៅកណ្ដាលហ្វូងមនុស្សស្រែកឡើងថាអ្នករាល់គ្នាអើយហេតុអ្វីបានជាធ្វើដូច្នេះយើងខ្ញុំជាមនុស្សវិស័យដូចជាអ្នករាល់គ្នាដែរមួយទៀតយើងក៏ប្រកាសប្រាប់ដំណឹងល្អដល់អ្នករាល់គ្នាឲ្យបានបែកចេញពីអស់ទាំងការដែលឥតប្រយោជន៍យ៉ាងនេះទៅឯព្រះដ៏មានប្រជញ្ញរស់វិញដែលទ្រង់បង្កើតផ្ទៃមេឃនិងផែនដីសមុទ្រនិងរបស់ទាំងអស់ដែលនៅស្ថានទាំងនោះផងក្នុងការជំនួសមនុស្សពីបុរាណនោះទ្រង់បានអនុញ្ញាតឲ្យគ្រប់ទាំងសាសដើរតាមផ្លូវរបស់គេរៀងខ្លួនប៉ុន្តែទ្រង់មិនលើកលែងទីបន្ទាល់ពីព្រះអង្គទ្រង់ទេដោយទ្រង់តែងតែផ្សាយព្រះគុណមកគឺទ្រង់ប្រោសប្រទានឲ្យភ្លៀងធ្លាក់ចុះពីលើមេឃឲ្យមានរដូវដ៏សម្បូរដើម្បីនឹងបំពេញចិត្តយើងដោយអាហារនិងសេចក្តីអំណរតែដែលគាត់អធិប្បាយសេចក្តីទាំងនោះដល់គេនោះគាត់មិនឲ្យថ្វាយយ៉ាញ់បូជាដល់ខ្លួនសឹងតែមិនបានផង Further, we see that humans are absolutely forbidden to worship angels. ដូចដែលយើងបានឃើញថាមនុស្សគឺមិនត្រូវបានអនុញ្ញាតឲ្យថ្វាយបង្គំសូម្បីតែទេវតា Colossians 2, verse 18. នៅក្នុងគម្ពីរកូឡូសចំពុក2ខទី18 Let no one cheat you of your reward, taking delight in false humility and worship of angels, intruding into those things which he has not seen, vainly puffed up by his fleshly mind. កុំឲ្យអ្នកណាបញ្ឆោតយករង្វាន់របស់អ្នករាល់គ្នាតាមតែចិត្តឡើយដោយគេប្រព្រឹត្តបែបសុភាពទាំងថ្វាយបង្គំពួកទេវតាទាំងសៀតសោកចូលទៅក្នុងការដែលខ្លួនមើលមិនឃើញហើយមានចិត្តប៉ោងឡើងដោយគំនិតខាងសាច់ឈាមគេនោះ And angels are not to worship humans either. ហើយពួកទេវតាក៏មិនត្រូវបានអនុញ្ញាតឲ្យថ្វាយបង្គំមនុស្សដែរ But the law of Moses declares that worship is to be directed to God. ហើយនៅក្នុងក្រឹតវិន័យរបស់លោកម៉ូសេនោះឯងបានបង្ហាញថាការដែលយើងថ្វាយបង្គំត្រូវតែថ្វាយបង្គំដោយផ្ទាល់ទៅកាន់ព្រះជាអម្ចាស់ Deuteronomy chapter 6, verse 13. នៅក្នុងចោទយកថាចំពុក6ខទី13 Moses says, "You shall fear the Lord your God and serve him, and shall take oaths in his name." ត្រូវកោតខ្លាចដល់ព្រះយេហូវ៉ាជាព្រះនៃឯងហើយគោរពប្រណិប័តដល់ទ្រង់ព្រមទាំងស្បត់ដោយនៅព្រះនាមទ្រង់ When Satan tempted Jesus and Satan urged Jesus to worship him,
នៅពេលដែលសាតាំងលបួងព្រះយេស៊ូវហើយបង្ខំឲ្យព្រះអង្គថ្វាយបង្គំវានោះ Jesus quoted Deuteronomy. ព្រះយេស៊ូវបានលើកឡើងពីអ្វីដែលមានចែងនៅក្នុងគម្ពីរចោទយកថា And Jesus added his own divine commentary. ហើយព្រះយេស៊ូវបានបន្ថែមនៅព្រះបន្ទូលព្រះអង្គដ៏វិសុទ្ធបំផុត Jesus said, him only you shall serve. ព្រះយេស៊ូវបានមានព្រះបន្ទូលថាគឺទ្រង់តែមួយប៉ុណ្ណោះដែលឯងត្រូវបម្រើ Matthew 4:10. នៅក្នុងគម្ពីរម៉ាថាយចំពុក4ខ10 Then Jesus said to him, away with you, Satan, for it is written, you shall worship the Lord your God, and him only shall you serve. នោះព្រះយេស៊ូវមានព្រះបន្ទូលតបថាណែសាតាំងចុះឯងថយចេញពីអញទៅបើមានសេចក្តីចែងទុកមកថាឯងត្រូវថ្វាយបង្គំដល់ព្រះអង្គម្ចាស់ជាព្រះនៃឯងហើយត្រូវគោរពដល់ទ្រង់តែមួយព្រះអង្គប៉ុណ្ណោះ No one and no thing is the rightful object of worship except God. គ្មាននរណាម្នាក់ហើយគ្មានអ្វីមួយដែលមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការដែលយើងថ្វាយបង្គំដូចជាព្រះជាអង្គម្ចាស់នោះឡើយ Interestingly, according to the Quran, Satan's reasoning was correct. ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះឯងយោងតាមបទគម្ពីរកូរ៉ានហេតុផលដែលសាតាំងបានលើកឡើងនោះឯងគឺជាហេតុផលដែលត្រឹមត្រូវ Satan recognized that not only should angels not worship humans, សាតាំងបានទទួលស្គាល់ថាមិនមែនគ្រាន់តែទេវតាគួរថ្វាយបង្គំដល់ពួកមនុស្សនោះឡើយ but that man was lower than the angels. តែគឺមនុស្សនោះទេដែលមានឋានៈទាបជាងទេវតាទៅទៀត This is affirmed by the Bible. ហើយនេះគឺជាអ្វីដែលបានបញ្ជាក់ជាមួយនឹងព្រះគម្ពីរ David says in Psalms chapter 8, verse 4 and 5, ស្ដេចដាវីតបានកត់ត្រានៅក្នុងគម្ពីរទំនុកដំកើងចំពុក8ខ4និងខ5 What is man that you are mindful of him, and the Son of Man that you visit him? For you have made him a little lower than the angels, and you have crowned him with glory and honor. នោះតើមនុស្សជាអ្វីដែលទ្រង់នឹងនឹករលឹកដល់គេហើយកូនមនុស្សផងដែលទ្រង់ប្រោសដូច្នេះបើទ្រង់បានធ្វើឲ្យគេទៀបជាងពួកទេវតាតែបន្តិចទេក៏បានបំពេញសេរីល្អនឹងគេឈ្មោះឲ្យទុកជាមកុដ Our next question is Christ or Muhammad? ហើយសំណួរបន្ទាប់ទៀតនោះគឺសួរថាតើព្រះគ្រីស្ទឬក៏មូហាម៉ាត់ While Jesus is acknowledged in Islam, his role is depreciated. ហើយព្រះយេស៊ូវត្រូវបានទទួលស្គាល់ដោយពួកអ៊ីស្លាមថាតនភារកិច្ចរបស់ផងព្រះអង្គឯងគឺត្រូវបានឲ្យតម្លៃត្រូវបានគោរព As we've previously noted, Muslims reject the concept of Godhead. ហើយដោយដែលយើងបានឃើញពីចំណុចដំបូងហើយថានៅក្នុងមូស្លីមនឹងឯងគេបានបដិសេធចោលពីលក្ខណៈរបស់ផងព្រះជាអង្គម្ចាស់ They teach the numeric singularity of God. គឺគេបង្រៀនអំពីភាពជាលក្ខណៈរបស់ព្រះជាអង្គម្ចាស់តែមួយតែប៉ុណ្ណោះ Muslims teach that Jesus is not the Son of God. មូស្លីមបានបង្រៀនថាព្រះយេស៊ូវមិនមែនជាព្រះរាជបុត្រានៃព្រះនោះទេ That he did not die on the cross. ដែលព្រះអង្គមិនបានសគត់នៅលើឈើឆ្កាង That he is not a member of the Godhead. ដែលព្រះអង្គមិនមែនជាផ្នែកនៃព្រះជាអង្គម្ចាស់នោះឡើយ That he is a prophet, but inferior to Muhammad, the last and the greatest prophet. ដែលព្រះអង្គគឺជាហោរាដែលមានឋានៈទាបជាងមូហាម៉ាត់ដែលជាឪពុករបស់ពួកគេទៅទៀត Muslims also teach that Gabriel, an angel, not the Holy Spirit, is the agent of revelation. គេបង្រៀនថា Gabriel គឺជាអ្នកដែលដឹកនាំនៅក្នុងវិវរណៈនៅក្នុងការបង្ហាញមិនមែនជាព្រះវិញ្ញាណបរិសុទ្ធនោះឡើយ
Isaiah chapter 48, verse 12 and 13 tells us, នៅក្នុងអេសាយចំពុក48ខ12និងខទី13បានប្រាប់យើងថា Listen to me, O Jacob and Israel, my called. I am he, I am the first, I am also the last. Indeed, my hand has laid the foundation of the earth, and my right hand has stretched out the heavens. When I call to them, they stand up together. អោយ៉ាកុបនិងអ៊ីស្រាអែលជាអ្នកដែលអញបានហៅអើយចូលស្ដាប់អញចុះគឺអញនេះហើយអញជាដើមហើយជាចុងដែរអោដៃអញបានដាក់ឫសនៃផែនដីហើយដៃស្ដាំរបស់អញបានលាតផ្ទៃមេឃកាលណាអញហៅនោះទាំងពីរក៏ឈរឡើងជាមួយគ្នា This title is descriptive of his absolute deity. ហើយចំណុចនេះឯងគឺបង្ហាញអំពីភាពដ៏ឧត្តមឧត្តមវិសេសវិសាលបំផុតរបស់ផងព្រះអង្គតែមួយប៉ុណ្ណោះ God is eternal, omnipotent, ព្រះអង្គគឺអស់កលជានិច្ចហើយមានព្រះវត្តមាននៅគ្រប់ទីកន្លែង omnipresent, and omniscient. គឺព្រះអង្គតតឃើញទាំងអស់ស្ដាប់គ្រប់ទាំងអស់ He is the sovereign of the universe. ព្រះអង្គគឺជាឫសគល់នៃពិភពផែនដីទាំងមូល When time began, God was there. នៅពេលដែលពេលវេលាបានចាប់ផ្ដើមព្រះជាអង្គម្ចាស់ទ្រង់មានព្រះវត្តមានរួចទៅហើយ When time ends, he will still be there. ហើយនៅពេលដែលពេលវេលានឹងត្រូវបញ្ចប់ក៏ព្រះអង្គនៅតែមានព្រះវត្តមានដដែល He is the Alpha and the Omega. ព្រះអង្គគឺជា Alpha ហើយនិង Omega Revelation 1, verse 8. នៅក្នុងវិវរណៈចំពុក1ខ8 Jesus says of himself, ព្រះយេស៊ូវបានមានព្រះបន្ទូលអំពីខ្លួនព្រះអង្គថា I am the Alpha and the Omega, the beginning and the end, who is and who was and who is to come, the Almighty. ព្រះអង្គម្ចាស់ដ៏ជាព្រះដែលទ្រង់គង់នៅក៏គង់នៅតាំងពីដើមហើយត្រូវយាងមកទៀតគឺជាព្រះអង្គម្ចាស់ដ៏មានព្រះចេស្តាបំផុតទ្រង់មានព្រះបន្ទូលថាអញជា Alpha និង Omega គឺជាដើមហើយជាចុង These verses declare the absolute supremacy of Jesus Christ. ហើយខនេះឯងបង្ហាញប្រកាសអំពីភាពដ៏បរិសុទ្ធបំផុតរបស់ផងព្រះយេស៊ូវគ្រីស្ទ They picture his completeness and his fullness. គឺខកពីនេះឯងបង្ហាញពីលក្ខណៈដ៏ពេញលេញរបស់ផងព្រះអង្គដ៏ពោពេញដោយសេរីល្អ As the Alpha and Omega are the first and last letters of the Greek alphabet, គឺជា Alpha និង Omega ដែលជាអក្សរដើមបំផុតហើយនិងចុងបំផុតរបស់អក្សរភាសាក្រិក Jesus, not Muhammad, is everything from A to Z. ព្រះយេស៊ូវដែលមិនមែនជាមហាម៉ានថ្ងៃគឺជាអ្វីគ្រប់យ៉ាងទាំងអស់ចាប់ដើមពី A រហូតដល់ Z. He is the first in the universe. ព្រះអង្គគឺជាមុនដំបូងបំផុតនៅក្នុងសកលលោក The active agent in creation. គឺព្រះអង្គគឺជាតួអង្គដែលបានបង្កើតរបស់គ្រប់សពសារពើ John chapter 1, verse 3 and verse 14. នៅក្នុងយ៉ូហានចំពុក1ខ3ហើយនិងខទី13 All things were made through him, and without him nothing was made that was made. គ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដាដែលរបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយ Through Jesus' power, the cosmos is held together. ដល់ព្រោះតែព្រះចេស្តារបស់ផងព្រះយេស៊ូវគ្រប់សពបែបយ៉ាងទាំងអស់គឺត្រូវបានប្រមូលផ្ដុំមកជាមួយនឹងគ្នា Colossians chapter 1, verse 15 and 16. នៅក្នុងកូឡូចំពុក1ខ15និង16 Verse 17. ហើយនិង17 He is the image of the invisible God, the firstborn over all creation. For by him all things were created that are in heaven and are on earth, visible and invisible, whether thrones or dominions or principalities or powers. All things were created through him and for him, and he is before all things, and in him all things consist.
ដែលទ្រង់ជារូបអង្គនៃព្រះដ៏មើលមិនឃើញជាបងច្បងនៃគ្រប់ទាំងអស់ដែលព្រះបានបង្កើតមកត្បិតគឺទ្រង់ហើយដែលបង្កើតគ្រប់ទាំងអស់ទាំងរបស់នៅស្ថានសួគ៌និងនៅផែនដីទាំងរបស់ដែលមើលឃើញហើយដែលមើលមិនឃើញផងទោះបើជារាជឬអំណាចជាព្រះអង្គម្ចាស់ឬអំណាចគ្រប់គ្រងឬអំណាចណាក៏ដោយនោះសុទ្ធតែកើតមកដោយសារទ្រង់ហើយសម្រាប់ទ្រង់ទាំងអស់ផង Apart from Jesus, life would not exist. ប្រសិនបើគ្មានព្រះយេស៊ូវនោះទេគឺมันអាចនឹងមានជីវិតបាននោះឡើយ Let us then magnify him as Christ, our maker and our master. ហើយនេះឯងគឺជាចំណុចដែលយើងអាចរាប់ព្រះអង្គគឺជាម្ចាស់ជីវិតហើយគឺជាគ្រូរបស់យើងទាំងអស់គ្នា Apart from Jesus, forgiveness would be impossible. ហើយប្រសិនបើគ្មានព្រះយេស៊ូវនោះទេក៏គ្មាននៅការអត់ទោសបាបដែរ Let us then praise him as he is worthy. សូមឲ្យយើងទាំងអស់គ្នាបានសរសើរដំណើរព្រះអង្គដែលព្រោះតែព្រះអង្គទ្រង់ស័ក្តិសម Acts chapter 4, verse 12. នៅក្នុងកិច្ចការចំពុក4ខ12 Nor is salvation in any other, for no other name under heaven given among men by which we must be saved. ហើយគ្មានសេចក្តីសង្គ្រោះដោយសារអ្នកណាទៀតសោះត្បិតនៅក្រោមមេឃគ្មាននាមឈ្មោះណាទៀតបានប្រទានមកមនុស្សលោកឲ្យយើងរាល់គ្នាបានសង្គ្រោះនោះឡើយ Jesus is first in the church. ព្រះអង្គគឺជាផលផ្លែដំបូងបំផុតនៅក្នុងពួកជំនុំ Most care nothing at all for the church. មានមនុស្សជាច្រើនដែលមិនយកចិត្តទុកដាក់អំពីអ្វីទាល់តែសោះនៅក្នុងពួកជំនុំ Most think of it as a social club. មនុស្សជាច្រើនតែងតែគិតថានេះគឺជាក្រុមនៃការប្រមូលផ្ដុំនៅក្នុងសង្គមតែប៉ុណ្ណោះ But the church is a divine institution. ប៉ុន្តែពួកជំនុំគឺជាការបង្កើតមកដ៏បរិសុទ្ធបំផុត with a divine purpose. ជាមួយនឹងគោលដៅដ៏បរិសុទ្ធ It was established by Jesus Christ. ដែលត្រូវបានបង្កើតឡើងដោយសារព្រះយេស៊ូវគ្រីស្ទ Acts 20, verse 28. នៅក្នុងកិច្ចការចំពុក20ខ28 Paul says, therefore take heed to yourselves and to all the flock among which the Holy Spirit has made you overseers, to shepherd the church of God, which he purchased with his own blood. លោកប៉ូលបានចែងថាដូច្នេះចូលអ្នករាល់គ្នាប្រយ័ត្នខ្លួនហើយខំថែរក្សាហ្វូងសិស្សដែលព្រះវិញ្ញាណបរិសុទ្ធបានតាំងអ្នករាល់គ្នាឲ្យធ្វើជាអ្នកគង្វាលដល់គេដើម្បីឲ្យបានខ្វៀលពួកជំនុំរបស់ព្រះអង្គម្ចាស់ដែលទ្រង់បានទិញដោយព្រះលិខិតព្រះអង្គទ្រង់ចុះ Jesus, not Muhammad, died for us. ព្រះយេស៊ូវមិនមែនជាមហាម៉ាត់ទេដែលបានសុគតសម្រាប់យើងទាំងអស់គ្នា Are we willing to live for him? តើយើងស្ម័គ្រចិត្តនៅក្នុងការរស់នៅថ្វាយព្រះអង្គដែរឬទេ One last verse. ហើយខកពីចុងក្រោយ 2 Corinthians 5, verse 14 through 15. ព្រះធម៌ខ្សែទី2ចំពុក5ខ14ដល់ខទី15 For the love of Christ compels us, because we judge thus, that if one died for all, then all died. And he died for all, that those who live should live no longer for themselves, but for him who died for them and rose again. ត្បិតសេចក្តីស្រឡាញ់របស់ព្រះគ្រីស្ទបង្ខំយើងខ្ញុំដោយយើងខ្ញុំពិចារណាឃើញថាបើម្នាក់បានស្លាប់ជំនួសអ្នកទាំងអស់នោះទាំងអស់ឈ្មោះថាបានស្លាប់ហើយទ្រង់ក៏បានសគត់ជំនួសមនុស្សទាំងអស់យ៉ាងនោះដើម្បីឲ្យពួកអ្នកដែលរស់នៅមិនរស់សម្រាប់តែខ្លួនឯងទៀតគឺសម្រាប់ព្រះអង្គដែលសគត់ជំនួសគេហើយបានរស់ឡើងនោះវិញ Remember that Jesus says in John chapter 14, verse 6, សូមឲ្យបានចាំពីអ្វីដែលព្រះយេស៊ូវបានមានព្រះបន្ទូលនៅក្នុងយ៉ូហានចំពុកទី14ខ6 I am the way, the truth, and the life. ខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិត This is our hope. នេះគឺជាសេចក្តីសង្ឃឹមរបស់យើងទាំងអស់គ្នា This is all people's hope. នេះគឺជាសេចក្តីសង្ឃឹមសម្រាប់មនុស្សទាំងអស់
and thank God for the sacrifice of Jesus Christ. ហើយសូមអរព្រះគុណព្រះជាអង្គម្ចាស់សម្រាប់ការសគត់របស់ផងព្រះយេស៊ូវគ្រីស្ទ Thank you. I appreciate your time today. សូមអរគុណសម្រាប់បងប្អូនដែលបានចំណាយពេលវេលានៅថ្ងៃនេះសូមព្រះប្រទានពរ